លោក Biden ដឹងថានឹងមានអ្វីកើតឡើងក្នុងពិធីសម្ពោធតំណែងលោកជាប្រធាននាយកដ្ឋានសហរដ្ឋអាមេរិកលោកបានធ្វើពីរដងម្ដងនៅខែមករាឆ្នាំ2013លោកទៀងទាត់នឹងរាប់សញ្ញាឆ្នោតអង្គបោះឆ្នោតរបស់រដ្ឋមួយចំនួនសម្រាប់ប្រធានាធិបតីនិងអនុប្រធានាធិបតីសហរដ្ឋអាមេរិកហើយម្ដងទៀត4ឆ្នាំក្រោយនៅថ្ងៃទី6ខែមករាឆ្នាំ2017លោកអនុវត្តកតបកិច្ចកំណត់ដោយរដ្ឋធម្មនុញ្ញសម្រាប់អនុប្រធានាធិបតីដឹកនាំសម័យប្រជុំសភារួមគ្នាដើម្បីបើកនឹងរបស្លឹកឆ្នោតអង្គបោះឆ្នោតពីរដ្ឋទាំង50 Donald Trump of New York has លោកដូណាល់ត្រាំមកពីរដ្ឋញូវយ៉កទទួលបាន304សំឡេងសម្រាប់ប្រធានាធិបតីសហរដ្ឋអាមេរិកវិសាស្ត្រនកម្មរដ្ឋធម្មនុញ្ញសហរដ្ឋអាមេរិកទី12ចែងអំពីទូនាទីអនុប្រធានាធិបតីដែលក្នុងនាមជាប្រធានប្រសិទ្ធិត្រូវបើកសម្បត្តិនិងស្លឹកឆ្នោតទាំងអស់ហើយត្រូវរាប់នៅចំពោះមុខប្រតិភិនិងសមាជិកសភារបៀបនឹងពេលវេលាធ្វើពិធីនេះចែងក្នុងច្បាប់សហរដ្ឋអាមេរិកជំពូក3ឧបសម្ព័ន្ធ15ការរាប់សន្លឹកឆ្នោតអង្គបោះឆ្នោតនៅសភាច្បាប់នេះមានតាំងពីឆ្នាំ1887ធ្វើវិសោធនកម្មនៅឆ្នាំ1948វាកំណត់ថ្ងៃ6មករាម៉ោង1រសៀលសម្រាប់ឲ្យប្រធានប្រតិភិធ្វើជាអធិបតីនៃសម័យប្រជុំសភារួមបើកសម្បត្តិសន្លឹកឆ្នោតប្រតិភូពីរដ្ឋទាំង50នឹងរាប់សន្លឹកឆ្នោតតាមលំដាប់អសរឧបសម្ព័ន្ធ15ក៏ផ្តល់ឱកាសសម្រាប់សមាជិកជំទាស់នឹងការរាប់សន្លឹកឆ្នោតពីរដ្ឋនីមួយៗផងដែរតែត្រូវបង្ហាញជាលាយលាក់អសរនិងចុះទៅលេខាដោយសមាជិកប្រតិភិយ៉ាងតិចម្នាក់និងសមាជិកសភាមួយរូបតើការជំទាស់ជាលាយលាក់អសរមានចុះហត្ថលេខាដោយសមាជិករដ្ឋសភាផងនិងសមាជិកប្រតិភិផងទេលោកប្រធានការជំទាស់មានលាយលាក់អក្សរចុះហត្ថលេខាដោយសមាជិកសភាមួយរូបប៉ុន្តែមិនមានសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកចូលរួមទេក្នុងករណីនេះការជំទាស់មិនអាចត្រូវបានពិចារណាទេនៅឆ្នាំ2005ការរាប់សន្លឹកឆ្នោតប្រតិភូបានផ្អាកជាលើកទី2ក្នុងប្រវត្តិសាស្ត្រពេលការជំទាស់មានការគ្រប់គ្រងពីសមាជិកព្រឹទ្ធសភាតើមានសមាជិកព្រឹទ្ធសភាចុះហត្ថលេខាជំនួសទេការជំទាស់ជាលាយលាក់អក្សរនិងចុះហត្ថលេខាដោយសមាជិកសភានិងសមាជិកព្រឹទ្ធសភាគឺស្របច្បាប់ជំពូកទី1កថាខណ្ឌ3នៃច្បាប់សហរដ្ឋអាមេរិកសភាទាំងពីរបានដកថយទៅជជែកនិន្នារៀងរៀងខ្លួនរយៈពេលមិនលើសពី2ម៉ោងបន្ទាប់មកមានសម្លេងភាគច្រើនជំទាស់ដែលមិនត្រូវបានគេគ្រប់គ្រងលោកប្រធាននាយកដ្ឋានដូណាល់ត្រាំថ្លែងថាពួកគេលួចបន្លំការបោះឆ្នោតប្រធានាធិបតីរបស់យើងគ្រាដែលលោកប្រធាននាយកដ្ឋានដូណាល់ត្រាំអះអាងពីការលួចបន្លំស្លឹកឆ្នោតនេះលោកម៉ៃផិនជាអនុប្រធាននាយកដ្ឋានរបស់លោកធ្វើជាអធិបតីការរាប់សន្លឹកឆ្នោតប្រតិភូដែលប្រកាសថាលោក Biden ជាអ្នកឈ្នះការបោះឆ្នោតប្រធាននាយកដ្ឋានឆ្នាំ2020យ៉ាងតិចសមាជិកសភាសាធារណរដ្ឋរដ្ឋ Alabama ម្នាក់ជំទាស់គឺលោក Mo Brooks និងសមាជិកប្រតិភិម្នាក់គឺលោក Josh Hawley នៃគណៈបកសាធារណរដ្ឋរដ្ឋ Missouri ថាពួកគេគ្រងធ្វើការជំទាស់នៅពេលរាប់សន្លឹកឆ្នោតនៅថ្ងៃពុធដោយបកប្រជាធិបតេយ្យមានសម្ដែងភាគច្រើននៅក្នុងរដ្ឋសភាការជំទាស់ចំណងគេនឹងត្រូវបរាជ័យពីរដ្ឋធានី Washington ខ្ញុំពិនស៊ីសវណ្ណ VOA